từ kia mình mẹ nó mời mặt được thằng cò mưa câu nhầm tay chỗ hai bye bye Phnom Penh.
ពេលថ្ងៃគេស្អាតពណ៌ហ្នឹងស្អាតទៀតពណ៌ខ្មៅហ្នឹងដូចសវិស្អាតពណ៌វាភ្លឺហ្មងតិចតិចពណ៌ហ្នឹងតិចតិចហ្នឹងបងឡើងថាពណ៌ហ្នឹងពណ៌ស៊ីនណាផ្សេងផ្សេងអត់អត់គេលាបចាំអត់តែខ្លះអត់គេបាញ់ដាក់ស្អីទេមិញគេមិនដាក់ស្អីបិទ sticker យកប៉ុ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 ក